មន្តីពេទ្យកុមារអង្គការកំពុងត្រូវការឈាមដើម្បីជួយសង្គ្រោះអាយុជីវិតកុមារជាច្រើនអ្នក មន្ទ ru... ីរពេទ្យកុមារអង្គរដែលបាននឹងកំពុងជាបាលកុមារក្រីក្រកម្ពុជាដោយឥតកត់ថ្លៃនេខេត្តសិមរៀបបានអំពាវនាវនៅថ្ងៃទី29ខែមិនិលឆ្នាំ2020នេះសូមឲ្យសាធារណជនចូលរួមបរិច្ចាគឈាមគណៈមន្ទីរពេទ្យកំពុងខ្វះខាតឈាមសម្រាប់ជួយសង្គ្រោះអាយុជីវិតកុមារនៅក្នុងសិកដៃអំពាវនាវរបស់មន្ទីរពេទ្យកុមារអង្គរបានបញ្ជាក់ថាដោយសារមួយរយៈចុងក្រោយនេះមន្ទីរពេទ្យកុមារអង្គរមានការប្រប្រាច់ឈាមច្រើនទៅលើកុមារដែលមានជំងឺកង្វះក្របឈាមនិងជំងឺវះកាត់មួយចំនួនដោយ នាយកជំនឿភិជាច្រើនពមានលទ្ធភាពក្នុងការបដលឈៀមចំនួនវិញដូចនេះធ្វើឲ្យមន្ទីរពេទ្យមានការខ្វះខាតឈៀមសម្រាប់ជួយសង្គ្រោះអាយុជីវិតកុមារនិងសម្រាប់បម្រុងនៅថ្ងៃបន្តចូលឆ្នាំថ្មីខាងមុខនេះសម្រាប់សាប្រជនដែលចង់បរិច្ចាគឈៀមអាចបរិច្ចាគបាននៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍ចាប់ពីវេលាម៉ោង8ព្រឹកដល់ម៉ោង4រសៀលនិងថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង8ព្រឹកដល់ម៉ោង12ថ្ងៃត្រង់មន្ទីរពេទ្យកុមារអង្គរបញ្ជាក់ថាសម្រាប់អ្នកដែលចាក់វ៉ាក់សាំង COVID-19 ត្រូវរង់ចាំយ៉ាងតិច28ថ្ងៃទើបអាច រិទ្ធិជាតិជាមបានពីនាងខ្ញុំស្រីណិចអ្នកតាម news